bốc mà không?ยื่น ยื่นไหมเหรอnắng hai cái bọn cô ở đây cục tán xoay càyนี่อันนี้ชามวยไปจูตะไลใบเมินเดือดตรงไว้ใช่ป่ะทานละมั้งมั้งđắt mấy chưa
ออฟขึ้นมาเนี่ยปีบออฟด้วยมวยเหรอมวยอ่ะปี hai người ok nè mình ơi để mấy ní mà rồi là cái lỗ đâu mà làm rồi Hả? Bà. Đây. Ini man, Bang? Mới 5,000 riel. 5,000 riel. សម្រាប់ញូកន្លះគីឡូ បាទកន្លះគីឡូបាទនេះត្រីសំប៉ៅបណ្ដងក្រៅក្តៅអូអានេះនៅខាងបងមានសំប៉ៅអបមកទួដែរបង បាទសម្រាប់ត្រីសំបាអបមីស៊ូនេះគឺមានការ៉ុតមានខ្ទឹមបារាំងហើយនិងស្ពៃបូកូហើយនិងអបមីស៊ូ បាទកន្លែង ហើយនេះឯតម្លៃវិញគឺសមរម្យទេបងប្អូនមកសម្រាប់ត្រីសំបាអបមីស៊ូនេះតម្លៃវាគឺត្រឹមតែ 15,000 រៀលទេបងប្អូន ឈ្ងុយបងប្អូន បានត្រីក្តៅក្តៅហុយហុយតែម្ដងដោយបងប្អូនឃើញនៅក្នុងកាមេរ៉ានេះចឹង អូទៅដល់ ត្រីក្តៅហុយហុយហ្មងបងប្អូននេះ ទេ ទឹកត្រីពើទុំនំបញ្ចុក ហើយនឹងទឹកត្រីកោះកុងសម្រាប់ត្រីសំបាមួយគឺមានទឹកត្រីកោះកុងនិងទឹកពើទុំនិងនំបញ្ចុក ចុះមែនថា 15,000 ហ្នឹងបានបន្លែបានអីទៀតមក បានទឹកបន្លែបានទាំងសាឡាត់ បាទ ជីគ្រប់មុខអីមកកំ plei តែម្ដងសូមបញ្ជាក់បងប្អូនមិនមែន 15,000 ហ្នឹង បានតែត្រីទេ គឺបានបន្លែបាននំបញ្ចុកបានទឹកពើទុំបានជីអីមួយកញ្ចប់នេះតែម្ដងបងប្អូនបាទ ខ្ញុំយកសំបាក់អប់មេសួរបង បាទត្រីសំបាអប់មីស៊ូបង អានេះឆា ខ្សែកែងពោះតាន់ បាទហ្នឹងតម្លៃចាប់ពីប៉ុន្មានបងឆា សម្រាប់ខ្សែកែងនិងពោះតាន់ឆាស្ពៃជូរនេះតម្លៃមានចាប់ពី 10,000 ឡើងទៅបងប្អូន មើល បាទ ទៅបាទចិន 10,000 នេះ ឡើងទៅ បាទហើយងាវអំពើទុំ ហើយសម្រាប់ឆាងាយ7ទុំនេះតម្លៃគឺចាប់ពី 10,000 ឡើងទៅបងប្អូន 10,000 រៀលឡើងទៅ ហើយចុងក្រោយបង ហើយចុងក្រោយនេះឆាខ្យងលាយជាមួយនឹងអន្ទង់បងប្អូន ទុំបាទ សម្រាប់ឆាខ្យងលាយជាមួយអន្ទង់នេះចានតូចគឺ 6,000 រៀលទេបងប្អូនហើយចានធំនេះគឺ 10,000 រៀល បាទហើយបងប្អូនចង់ឲ្យកន្លែងគាត់លក់បាននៅណាបង បាទសម្រាប់ទីតាំងបងប្អូនគឺនៅខាងជើងស្តុបតារីហុយបង បាទបាទ ជើងស្តុបតារីហុយចម្ងាយ 200 ម៉ែត្រទេគឺបងប្អូនមកដល់ខាងស្តុបតារីហុយហ្នឹង
ឃើញការាភេ TV តៃស៊ីង បាទ បងប្អូនជិះមកតាមផ្លូវ1019ហ្នឹងបងប្អូនមកខាងជើងស្តុបសារីហុយនេះចម្ងាយតែ200ម៉ែត្រទេគឺ បាទឃើញ កន្លែងខ្ញុំលក់ ឃើញសាច់គាត់បាទក៏ដាក់សាច់ឆាគាត់មកល្វែងនៅហ្នឹងបងប្អូនច្រើនហើយលក់ចាប់ពីម៉ោងបង បាទសម្រាប់សាច់លក់គឺខ្ញុំចាប់ផ្ដើមលក់ពីម៉ោង5ល្ងាចរហូតដល់ម៉ោង12យប់បងប្អូន បាទបាទ5នាទីដល់12យប់បាទ ហើយសម្រាប់បងប្អូនដែលចង់តាក់ទងតែខ្ញុំកំងមុនលេខទូរស័ព្ទរបស់ខ្ញុំបាទគឺ010 741 802បងប្អូនបាទ បាទបាទបាទ បងប្អូនអាចតាក់ទងមកមុនត្រឹមតែ5នាទីគឺខ្ញុំធ្វើឲ្យទុកមកស្រេចឲ្យទៅដល់បងប្អូនមកយកបានបង បាទបងប្អូននេះបើល្ងាចឡើងខ្ជិលធ្វើម្ហូបបាទមកកន្លែងគាត់លក់ចាប់ពីតម្លៃត តម្លៃចាប់ពី 6000 រៀលឡើងទៅបងប្អូន បាទ6000 10000 15000តាមការបងប្អូន បាទđâyសូមបញ្ជាក់ដែរសម្រាប់អតិថិជនដែលទិញអស់ពី 90000 រៀលឡើងទៅគឺខាងសេវាកម្មខាងខ្ញុំគឺមានថែមបាយជូន2ប្រអប់ដល់ឥតគិតថ្លៃបងប្អូនបាទសម្រាប់ជាកាដូលើកទឹកចិត្តបញ្ជាប់ភាពស្និទ្ធស្នាលដល់ថ្ងៃខាងមុខទៀតបាទ បាទបាទអូខេ សម្បាក់បងប្អូនបាទ នៅអំបិលល្ងាចនេះខ្ញុំអត់ស្លយទេបាទដល់ផ្ទះគឺសិតមកឆ្ងាញ់ឆ្ងាញ់ហ្មង អត់ត្រឹមតែ 90000 រៀលទេគឺ អស់ម៉ែនបងទាំងអស់ បាទសម្រាប់អីវ៉ាន់ទាំងអស់នេះគឺអស់ 90000 រៀលបងប្អូនបាទបងឲ្យ 100000 អញ្ចឹងបងប្អូនអាប់ជូនបង 10000 រៀល បាទបាទ អាប់ជូនបង 10000 រៀលវិញ បាទ បាទអរគុណច្រើនបងសម្រាប់រាល់ការជួយទិញនៅហាងរបស់ហាងរបស់ខ្ញុំបាទនៅខាងជើងស្តុកតែហុយនេះ បាទ បើសិនជាបងប្អូនមានចំណាប់អារម្មណ៍សូមតាក់ទងតាមលេខទូរស័ព្ទที่ខ្ញុំបានប្រាប់ខាងលើពីខាងដើមនេះគឺ010 741 802បងប្អូនបាទ អរគុណបងនិយាយលេងបាយបាយ បាទអរគុណច្រើនបង បាទ